អីយ៉ាឯងមកហ៎យ៉ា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 ណែណែ ដាក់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 ទៀត ណែណែណែ ទៀតដាក់ទៀតទៀតទៀតអូយអាម៉េចអីតា ឥឡូវចៅឯងចង់សួរពីអីប្រវត្តិតាមានច្រើនណាស់ ខ្ញុំចង់ឲ្យតានិយាយពីប្រវត្តិជូរចត់របស់តាណាតា អូប្រវត្តិជូចត់របស់តាថ្ងៃមួយតាហុកខ្វិតចត់ណាចៅអើយ មែនចឹងទេតាខ្ញុំចង់ឲ្យតានិយាយពីប្រវត្តិរបស់តាពីមុនមកតាពិបាកអីខ្លះតាឆ្លងកាត់អីខ្លះមិននិយាយពីតាហុកខ្វិតទេ តាអប្រវត្តិជូចត់តែឯងខ្វះស្អីហើយចុះរឿងគេរកចាប់តែឯងដាក់គុកម្ដងនោះឯងប្រយ័ត្នមាត់ឯងរឿងកន្លងហួស50ឆ្នាំហើយកុំមករំលឹក ហើយចុះរឿងហ្នឹងមិនអីតា តាបបួលកូនកំមុំគេរត់ហើយអូគេដេញកាប់ អីចុះមិនចឹងតា ហើយសួរចឹងមិនបើតាហួតកូនកំមុំគេគេមិនដេញកាប់ តាចុះរឿងតាខ្មោចលោរត់ធ្លាក់ខោតាពិតនិយាយយោ រឿងហ្នឹងកុំនិយាយ ហើយរឿងហ្នឹងតានិយាយបានទេតា និយាយបានទេចៅខ្មាស់គេ ហើយខេងតាអាចារ្យដុតខ្មោចហើយបើតាខ្លាចខ្មោចចឹងតាដុតខ្មោចមិនកើតហ៎ កាលពីមុនណាតាមិនទាន់ធ្វើអាចារ្យដុតខ្មោចណា អាហើយចុះកាលពីមុនតាធ្វើអីវិញចុះ កាលពីមុនណាអូតាតាទួតតាលួតតាលាសុទ្ធតែដុតខ្មោចទាំងអស់ អូអញ្ចឹងបានតាធ្វើជាអាចារ្យដុតខ្មោចដែរអាហ្នឹងដងមែនតាដងមែន អត់ទេតាដងទេក្តីសម័យតាកាលពីក្មេងចង់ធ្វើជាអ្នកឡើងថ្នោត អូហើយទៅពេលអញ្ចឹងមិនអីតា តាឡើងថ្នោតបាន3ថ្ងៃធ្លាក់ទៅលើចុងថ្នោតមកប៊ីងាប់ ហើយទៅពេលអញ្ចឹងមិនយល់តា បន្ទាប់មកតាក៏ធ្វើជាអ្នកនេសាទកពើម្ដងកពើណាកពើ ប្តីខ្ញុំលេបកពើបាត់ហើយតា លេបកពើកពើលេបពីត្វល់យក អត់ទេតាប្តីខ្ញុំកពើលេប អីយ៉ាឯងមកហ៎យ៉ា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 ណែណែ ដាក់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 ទៀត ណែណែណែ ទៀតដាក់ទៀតទៀតទៀតអូយអាម៉េចអីតាជួយផងបងប្អូនអើយជួយផងកពើលេបតាបាត់ហើយបងប្អូនជួយផង វ៉ាវដល់ពេលអញ្ចឹងមិនទៀតតា ពីហ្នឹងជីវិតបរាជ័យភ្លាមភ្លាម ហើយមិនចឹងតា បើឯងមិនដឹងថាពីហ្នឹងមិនអត់អូគាត់ចាប់ហែកមកកពើទៀងខ្វោកចាប់ជើងគាត់ទៀងវុបបោះចូលឡានពេទ្យផ្លុកវេវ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 ចូលពេទ្យស្គ្រូមិនទាន់ផ្លុកក៏បីក៏ស្លាប់បាត់ហើយកុលមិនពេកសួយផ្សេងឲ្យចៅឯង ទម្រាំតែតាបានខ្លាយជាអាចារ្យដុតខ្មោចអញ្ចឹងតាមានឆ្លងកាត់អីខ្លះតា ឆ្លងកាត់ឯងឆ្លងកាត់ច្រើនណាស់ឆ្លងស្ពានឆ្លងផ្លូវឆ្លងទូកអីជិះទូកលេងតាមគង្គាអីចឹងណាចៅ តាគេសួរពីជីវិតណាមិនសួររឿងឆ្លងកាត់ផ្លូវឆ្លងកាត់ស្ពានទេ អីចូលឯងច្បាស់ម៉េះឯងនឹងអ្នកសម្ភារ អឺគាត់និយាយត្រូវតាខ្ញុំចង់សួរថាតាឆ្លងកាត់អីខ្លះទម្រាំតាខ្លាយជាអាចារ្យដុតខ្មោចហ្នឹងខ្ញុំចង់សួរចឹង អត់មានឆ្លងកាត់អីទេរៀនចេះបល័យដុតខ្មោចយកមក អូ